Hello, tao mảnh đạch ơi, mảnh đạch tao xe thật mày. Hello, hello. Hello, tao mảnh đạch ơi, lên sao thật mày, lươn. Ok, cho xe thật mày nè, xe thật mày ơn, cho xe thật mày. Ok, cho xe thật mày nè. Ô, cho xe thật mày nằm chân ta, cho xe thật mày. Cho ví dụ thật mày, xe thật mày để sao mình bia. Vì nó đạch. Nè, mình đạch. Ok, xa chê, con ôn, ta lươn cho xe thật mày mà lươn chập ăn lên nè. Lươn lang bóng ca mịch ở top chat chẳng ở toa miền ảnh kê to phê ôn bốc lực bóng chênh ở hai thôi chụp. Ok chô mà nè chô ok chô mà lươn chô chô làm nè. Ở lươn lang nè. Chô. Ở lươn lang. Chà, ba mà rồi chiên cái ta xong mà khê. Vũ chạp đám lên mong, ta xong mà khê. Mà khê cứ lên mong, ta lươn. Xe ba mà khê. Mập. Ở lươn lang, chạy cặp nha. Nhà lưỡi ở 22, ok, chà cho phê cơ ổn. Chà cho phê cực cháu lọ. Ok, lươn lang nè, tỏ xe ở trang băng bí dụ ở trang lươn xong bí dụ ở trang lươn lang chạy cáp nhờ lội ở 2 kê ôn tỏ. Ok, cho xe xe ở trang mà ôn chạt cho sân nè. Tỏ. Cho mà lươn. Ok, bằng ca sát, ok, bằng ca sát nào, ok, lên mấy chữ ca. À, đó cho xe sân mà, cho mà xe sân. Ok, cho một xe xong mà lươn. Cho một xe xong nó, xe xong. Ok, xe xong đấy. Chị cam anh miên xì lệch nhông ọt nhông dục ở đâu kìa là. Khơi. Cho mà xa thông mây mà ôn á, xe xa thông mây. Ok, cho mà xe xa thông mây ôn, xe xa thông mây. Xe tao mày nè chả cả đại ăn comment nhom tê ăn tao ôn ăn ta ở đó cho mà sân mà ăn tao ăn nè cho mà xe lươn lang xe
រួចហើយជាការអ្នកណាแชร์ให้สบเบดงจานนะซอยแชร์ให้สบเบดงจานตาឥឡូវแชร์ให้สบเบดงจานมาឥឡូវបើចង់លេងយកលេងសិនអត់លេងចូលលេងសិនสบเบดงจานនេះក្បាននេះបើយកលេងសិនសូមមេដៃច្រើនបើយកលេងសិនលេងយកលេងសិនមេដៃច្រើនឥឡូវបើលេងយកលេងសិនសូមមេដៃច្រើនមកឥឡូវលេងយកលេងសិនសូមមេដៃแชร์ให้สบเบดงមកសៀមម្ដងជាការសៀមបានសៀទៅឲ្យតែយូរច្រើនឥឡូវលេយលេលេសិនមកមកឥឡូវមេដៃច្រើនណាស់តោះឥឡូវលេងគេយលេសិនក្បាលនេះមកឥឡូវលេងគេយលេសិនក្បាលនេះតោះមកឥឡូវលេងយកលេសិនណាអូខេលេងយកលេសិនតោះមកមកទីពីតាចាញ់ចាញ់យីគេតោះទីពីតាចាញ់នេះដល់គាត់ឆ្លើយត្រូវបានលេងយក2ខ្លងណាអូខេមកលេងយកលេសិនណាចាំអលណាទីបែរតែចាញ់តោះចាញ់អីគេមកទីបែរតែចាញ់ចាញ់ក្រាញ៉ាំអីចាញ់មុនចាញ់ដាំត្រងចាញ់សាច់តោះអរឯងកាត់លុយមិនណោះចាញ់ក្រាដើរលេងចាញ់អីវ៉ាន់រាល់ថ្ងៃចាញ់ដាំត្រងហើយចាញ់អីវ៉ាន់រាល់ថ្ងៃចាញ់ប្រេងឆ្វៃឆាប់ឆាប់ឲ្យលឿនឡើងនេះដល់គាត់ត្រូវនេះបានលេងយក2ខ្លងសិនណាលេងនិយាយទៅលេងលេងដើម្បីយកវីយូលេងហ្គេមយកលុយ5000ណាលេងដើម្បីយកវីយូសាថ្មីលេងយកលុយ5000ចាញ់លក់ទៀតហើយចាញ់ទៅក្រៅចាញ់លេយកច្រើនណាស់ហើយលឿនអញ្ចឹងសំនឹងមកបងណាមុនតិចក្បាប់ម៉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 ាប់អើលឿនឡើងចាញ់អីគេចាញ់អីគេលឿនលឿនលឿនចាញ់លក់ទៀតហើយលឿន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 ចេញមូលក្រចកថ្មីចេញដាំត្រុំចេញបេះដូងនៅលើសក់ចេញការចេញសម្រស់ចេញការចេញទៅក្រៅញ៉ាំអីចេញជាមួយមនុស្សពិសេសចេញមុនចេញមកហើយចេញមិនឈប់ម៉ាប់ម៉ែបងនឹងចេញឥវ៉ាន់រហូតចេញសាច់ខ្ចីដល់លឿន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 បនតិចចេញផលិតផលថ្មីចេញផលិតផលថ្មីចេញឥវ៉ាន់ច្រើនណាស់ចេញផលិតផលគ្រប់មុខតោះម៉ាប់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 
ចេញមុនអស់ចេញទឹកហើយចេញលុយលឿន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 មានអ្នកចិត្តត្រូវហើយលឿនលឿនចេញកូនចេញលេច្រើនណាស់ចេញឡាយលឿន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 ចិត្តត្រូវហើយអលឿនឡាណែចាញ់អីគេតោះចេញទៅអស់ហើយចេញអីបានដាច់យកចុះភ្លេចតាំងកំប៉ុណ្ណឹងមានអីមិនល្អកំប៉ម៉ាប់ម៉ាប់កំប៉ម៉ាប់ម៉ាប់ល្អត្រូវប្រងម៉ាប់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 កំប៉ុណ្ណឹងមានអីមិនល្អល្អត្រូវប្រងម៉ាប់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 លឿនចៃឯងលឿនណែណែដល់គាត់ត្រូវនេះបានលេយក2ខ្លងឯណាលេយកទៅនីហ្មងអូយប្រើទៅម៉ែអើអាស្អាតចុយម្រាយយីមែនលៀបយទៅលៀបកន្លែងណាបាត់កន្លែងណាមានមុនកន្លែងណារៀបកន្លែងណាមានស្នាមក៏បាត់ស្នាមមានបជួយអត់បាត់ទេបជួយបាត់ឯងច្រឡំនិយាយបជួយនិយាយថាបាត់ក្រុមមុខណាបជួយស្នាមអត់បាត់ទេមើលច្រឡំនិយាយថាបជួយអឺអាចរុយស្នាមជួមក្ហមអាឡែកស៊ីកំាប់ៗៗមកឥឡូវបកកាប្រហើបមានតែ3 2អូនអូខេចេញអស់ចេញអស់ហើយគេឥឡូវបកកាប្រហើបណាចេញអស់ហើយគេលឿនចេញអស់ហើយគេហោត្រូវប្រុសម៉ាប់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 ឥឡូវចេញអស់ហើយគេអញ្ចឹងអូនណាបើបើដៃលឿនចេញអស់ហើយគេលឿនចេញផលិតផលអស់ពីស្តុកអូយីមែនល្អលេបងល្អមែនបងលក់ដាច់សាហាវយីមែនបើលក់អត់ដាច់អត់មានលុយលេងហ្គេមទេយីមែនតែលក់ដាច់សាហាវអ្នកណាប្រើក៏ត្រូវអ្នកណាប្រើក៏បាត់អ្នកណាប្រើក៏ខប់ខប់មកมองนะเชิงออกตึกเชิงออกลุยเชิงออกระลิงเชิงออกมองเชิงออกไปสต๊อกแล้วยก2คลองอ่อนแล้วเชิงออกให้ข้างจ้องเปียเปียออกได้เชิงออกเชิงออกให้ข้างจ้องออกទៀតចេញអស់ហើយខាងចុងអស់ទៀតហើយពាកកដាលនឹងពាកគេពាកកដាលមិញមិញដូចហើបឃើញហើយចេញអស់ហើយខាងចុងក៏អស់តោះអលឿនចេញអស់ហើយទេលឿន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 ចេញអស់សាហាវអលឿនឡើងណាអ្នកដែលគាត់ត្រូវបានលេខយក2ខ្លងណាអូខេមានអ្នកត្រូវហើយចេញអស់ចូលអស់មានអ្នកត្រូវណាចេញអស់ចូលអស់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 ឃើញអត់សោមកកកកកឈ្មោះសៃនីសៃនីក៏បានត្រូវបានលុយចំនួនអត់ច្រឡំត្រូវបានលេចំនួន2ខ្លងឥឡូវចិត្តបានពីយុលុយលេងហ្គេមទេតោះម៉ាប់ម៉ាប់ម៉ាប់បាត់សិនអូខេ
មានអ្នកត្រូវណាមានអ្នកត្រូវហើយអូខេមានអ្នកត្រូវណាសុំបេដងច្រើននេះគាត់ត្រូវសុំបេដងខ្លួនគាត់ឲ្យច្រើនណាអូខេមានអ្នកត្រូវហើយសុំបេដងច្រើនតោះឥឡូវបងប្រាប់អ្នកត្រូវសិនក្រោយយកលេខចាកាទៅចោលចុះនេះគាត់ត្រូវឲ្យមានយកលេខចាកាទៅចោលណាចាំមើលមុខចាកា6ខែមុនអាចក្រួយតិចអាចនេះមុខខ្ញុំហ៎6ខែមុនអាចក្រួយតិចអាចក្រួយច្រើនចំតិចចំច្រើនចំសាច់ចៃចំឈាមចំកូនចំថ្ងៃមុខបើស្អាតមុខស្នាមមុខខ្មោចចាមុខប្រហោមុខមុនកប់ក្រំច្មោះមុខមុនខ្ទូក្រំចាកានិយាយទៅអើមុខមុនខ្ទូក្រំច្មោះមុនកប់ក្រំចាកាហើយចំមុខកពិតមាត់ស្ប៉េសហើយមើលមើលអូយភ្នែកក្រោមហ្នឹងគឺស្លក់មែនទែនចាស្លក់សាហាវណាប៉ុណ្្នឹងនិយាយទៅដងទឹកឯនេះហើយមុខស្មាមុខគ្មានសណ្ដើមប្រើមកឈុតទេបាត់ពត់មុខចាកាចាប់ដើមស្អាតនេះរុកនេះចាកាធ្វើចំមោះហើយតែអត់ទាន់ធ្វើមាត់ធ្វើចំមោះតែអត់ទាន់ធ្វើមាត់ធ្វើបាក់ចោលទេតែរុកនេះធ្វើចំមោះតិចធ្វើមាត់តិចបាក់ចោលតិចរុកនេះធ្វើចំមោះហើយធ្វើមាត់បាក់ចោលហេតុអីបានចាកាកែចំមោះកែមាត់ឲ្យបាក់ចោលដោយសារតែពីមុនមុខចាកាអក្រក់ចាកាអត់មានអារម្មណ៍កែទេតែបើតែឥឡូវមុខចាកាចាប់ដើមស្អាតចាក់គិតថាអូយមុខអញឥឡូវស្អាតឡើងហើយអញ្ចឹងអញត្រូវកែកូនតិចតួចណាអញ្ចឹងខ្ញុំធ្វើចំមោះតិចខ្ញុំធ្វើមាត់បេះដូងតិចខ្ញុំបាក់ចោលតិចខ្ញុំធ្វើតែ3ហ្នឹងឯងមុខខ្ញុំចាប់ដើមស្អាតនេះតែជន់មកខ្ញុំក៏មានបញ្ហាមុនច្រើនមែនទេក៏ប្រាប់មកជន់អស់មុននៅលេងចានេះគឺតែជន់មកខ្ញុំក៏មានបញ្ហាជាប់មកចំជំនាញចំតាចំគាត់ប្រាប់មកឈុតនេះបាត់ចំមកលេងចាអូខេអញ្ចឹងអ្នកដែលគាត់មានបញ្ហាជាប់កំហំអាឡែស៊ីស្ដៅនេះកំហំស្ដៅណាអាចរុយប្រាប់មកឈុតបាត់តែម្ដងអាឡែស៊ីណារូលណាអូខេនេះមកខ្មោតណានេះមកខ្មោតខ្មោតម៉ែអាសាហាវហ្មងនេះនេះមកខ្មោតហ្មងនិយាយទៅនេះមកខ្មោតប្រាប់មកឈុតបាត់ខ្មោតមកគាត់ចាប់ដើមស្អាតគាត់ទៅថតស្ទូឌីយោមកគាត់លើស្អាតមែនទេអ្នកណាគេចង់បានប្រូម៉ូសិនសុំឯដងឲ្យច្រើនមកសុំឯដងហើយអ៊ំនេះជួមហើយជ្រួញក៏ប្រាប់មកឈុតបាត់ជួមបាត់ជ្រួញនេះឃើញទេចាហើយនេះអតិជនទៅឲ្យ feedback ថ្មីនេះអតិជនទៅឲ្យ feedback ថ្មីនេះអតិជនទៅឲ្យ feedback ថ្មីណាណាប់ចិត្តណានេះគាត់មានបញ្ហាជួមមកជួមដូចក្រត់ឆ្នាំងហើយគាត់ជួមមែនទេគាត់ប្រាប់មកឈុតទេអូនអើយនេះទៅអស់3ខ្លងតមកឈុតហងចាអូនធ្លាប់ប្រើហើយលេខចាកាល្អណាអរគុណអូននេះគាត់ប្រើមិនទាន់អស់មួយឈុតមកគាត់ចាប់ប្រើស្អាតនេះលេខចាកាបាត់គ្រប់មុខបងកាហើយធានាបាត់គ្រប់មុខតែបញ្ជ្រួយអត់បាត់ទេមើលបញ្ជ្រួយគាត់ប៉ុណ្ណាណីបញ្ជ្រួយគាត់ប៉ុណ្ណាមេដៃតែបញ្ជ្រួយអត់បាត់ទេណាលេខចាកាធានាទាំងអស់តែអត់តែបញ្ជ្រួយទេណាលេខចាកាធានាបាត់គ្រប់ប្រភេទស្អុយមុខតែបញ្ជ្រួយអត់ធានាទេជួមអាចរុយអាឡាក់ស៊ីស្ដងក្រហមស្នាមរោមប្រហោមុខខ្ទុះមុខអីមុខនិយាយទៅគឺបាត់ទាំងអស់អត់តែបញ្ជ្រួយឃើញទេអត់ធានាណាបញ្ជ្រួយទេយីមែនបាត់ទាំងអស់នេះគឺបញ្ជ្រួយគាត់នៅប៉ុណ្ណាណីឃើញទេឃើញនៅឯប៉ុណ្ណាណីនិយាយទៅគាត់អណាស់និយាយមែននេះ feedback របស់គាត់ឯងគាត់ដាក់មកច្រើននេះពិតជាល្អមែននេះឈ្មោះគាត់ឈ្មោះរំនេះចាជួមដូចក្តិតឆ្នាំចុងគាត់ផ្ញើ feedback ពីមុនពីក្រោយគាត់ឲ្យចែកមើលគ្រប់គ្នាណាអូខេលេខចាកាបាត់គ្រប់មុខអ្នកណាគេចង់បានប្រូម៉ូសិនសុំបេដងអាចារ្យខ្ញុំប្រូម៉ូសិនឲ្យតែ10នាក់ទៀតឯងព្រោះថាលេអស់ stock ហើយឥឡូវមានអស់ stock ហើយនិយាយទៅគឺហើយលេខថែមបានទៀតលេខមក30ដុល្លារបាន2ខ្លងអូនតោះឥឡូវខ្ញុំប្រូម៉ូសិនឲ្យសម្រាប់អ្នកដែលគាត់ចង់បានប្រូម៉ូសិនណាខ្ញុំយកតែ10នាក់ឯងតែលេខឯតោះតោះ115ដុល្លារចា230ណា230 345យក230អូន30វិត2ចា345ដុល្លារអញ្ចឹង345ជាការចុះសតដល់340ឯង345តែលេខឥឡូវចុះសត340ថែម6ខ្លងតោះសុំ10នាក់បានថែម6ខ្លង345ចុះ40ថែម6ខ្លងណា345ប្រើមួយឈុតហ្នឹងព្រោះមួយខ្លងវាមានតិចមួយខ្លងប្រហែល10ថ្ងៃឯងចូលឯងប្រើអស់9ខ្លងទៅនិយាយថាបាត់មិនបាត់សងលុយវិញក៏10ណាអាចក្រោយជុំអ្នកស៊ីស្ដងក្រហមចាប់ពី10ឆ្នាំដល់80ឆ្នាំស្រីប្រុសខ្ទើចាស់ PD ប្រហែលទាំងអស់តោះ345ចុះ340តែលេខថែម6ខ្លងតោះ3ថែម6ណាអូខេ345ចុះ40ថែម6ខ្លង3បូក6ស្មើ9 9គុណ15 135បាត់ហើយតែពេញ135ហើយ3បូក6ស្មើ9 9គុណ15 135ហើយចឹង3ថែម6ហើយថែមម៉ាស់3ទៀតថែមម៉ាស់3ស្លឹកទៀតតោះ345ចុះ40ថែម6ខ្លងថែមម៉ាស់3ខ្ញុំសុំ10នាក់ខ្ញុំຕົកទៅតែលេខទូរស័ព្ទឲ្យ3នាទីណាខ្ញុំសុំ10នាក់ឥឡូវតែលេខមកខ្ញុំយកតែ3នាទីសុំតែលេខទូរស័ព្ទ3នាទីតែលេខសុំណា345ចុះ40ថែម6ខ្លងថែមម៉ាស់3ណាចាប់ប្រាំតែលេខទូរស័ព្ទសុំពេលតែលេខទូរស័ព្ទអូខេ30បានប៉ុន្មានចេះ30បាន2ខ្លងយកមកខ្លងយក2ខ្លងខាត់អូនយក3ខ្លងចំណេញយក3ខ្លងចំណេញចោះខ្ញុំសុំតែ10ឈុតទេតែលេខមកលឿន
នេះគាត់បានមុនគេមើលអ្នកណាគេឈ្មោះអូនតូចគួរឲ្យស្រឡាញ់តោះតែលេខសាប់ហ្នឹងណា115ដុល្លារ230 345ចុះ40ថែម6ខ្លងណាហើយថែមម៉ាស់3ចាថែមម៉ាស់3ទៀតអូខប់ខប់ពីទេនិយាយទៅណាព្រោះលេខចាយអូខប់សាហាវមែនទេចាខប់ម៉ាក់ខប់ហើយយីមែនត្រឡប់មកណាចាបីថែម6ថែម3ណាត្រឡប់មកអូនអលឿនឡានណាសប2នាទីទៀតលឿន345ចុះ40ថែម6ខ្លងបាត់អាចរយបាត់ជាប់បាត់ស្តាមបាត់ប្រហោងបាត់ខ្មៅស្អាប់បាត់រោលបាត់ស្តាងបាត់កំហុសបាត់អីអូបាត់គ្រប់មុខណាអត់តែប្រជួយទេនិយាយទៅព្រោះអត់បាត់សងលុយវិញគាត់ដប់ត្រឡប់តោះ345ចុះ40ថែម6ខ្លងបេរករឿងអូខេជិត40អូខេលឿនឡើងណាឲ្យលឿនតារាលេខសាប់មកតារាលេខណាចាអត់មានទេជិត55មកអូនតារាលេខតារាលេខណាបងលេខតោះ79 79 18អូខេណាតារាលេខសាប់ណាលេខចាការពិតជាល្អមែនទេអរគុណអូនតុលតុកតុកតុលតារាលេខមកអូនតារាលេខតារាលេខ115ដុល្លារ230 345ចុះ40បេរកលុយខ្ញុំកត់ហើយខ្ញុំត្រលេខច្រដងពេកអូនណាចាំរយៈក្រុមការងារបងជួយទៅច្រដងអណៃបាត់បាត់នេះតោះឲ្យលឿន115ដុល្លារ230 345ចុះ40ថែម6ខ្លងសល់2នាទីទៀតលឿនផឹកមែនផឹកមែនផឹកមែនតែមើលកូនមកតោះអើយកបានម៉ៃមកលេងមកលឿនលឿនលឿនត្រឡេកអាឡូសម្រាប់អ្នកគាត់ថាបងយកតមានលុយឯងខ្ញុំចង់តែមកខ្លងសាសិនអាឡូមកខ្លងបងលុយឲ្យ10នាក់មកខ្លង15ដុល្លារខ្ញុំអត់ឯងចុះឯងតែសម្រាប់អ្នកគាត់ត្រឡេកបាន10នាក់មុនគេខ្ញុំចុះសុំមកខ្លង10ដុល្លារសុំ10នាក់15ចុះសុំ10សុំ10នាក់ហេអើយនេះ920ទីតែមានតនបាក់នេះណាប៉ណ្ណឹងអីទេទៅតនចិត្តនេះនេះលេខមកលឿនលឿនលឿនមកខ្លង15ដុល្លារចុះសុំមកខ្លង10ដុល្លារខ្ញុំសុំខ្ញុំសុំ10នាក់ខ្ញុំអត់ដែរចុះហើយណានិយាយទៅខ្ញុំលក់មកខ្លង15 2ខ្លង30ពេញតែបើយក3ខ្លងបន្ថែមតែទោះជាខ្ញុំ60ប៉ុណ្ណាខ្ញុំអត់ដែរឆ្លោះចុះសុំ10ដុល្លារតែឥឡូវខ្ញុំចុះសុំ10ដុល្លារសម្រាប់បងប្អូនថាខ្ញុំគេថាគាត់ចង់អត់តន់ចង់ទិញច្រើនគាត់ចង់សាកសិនអូខេទិញតែប្រយ័ត្នស្ដាយក្រោយព្រោះលេខខ្ញុំប្រកែនិយាយមែនតែលេខមកអូន10ដុល្លារសុំ10នាក់អលឿនឡើងមួយឯង10ដុល្លារមើលអលឿនលឿនលឿនណាមួយ10ដុល្លារ
ូនមិនអត់ទេពូមកតែលេងមកអូនមិនមិនឯងយកមួយដែរមកទេពូមកហើយលក់វិញអត់មានអីបុគ្គលិកដឹកទេឆក់លេងយកម្នាក់10ដុល្លារតាចិត្តអញ្ចឹងដល់យូរយកឈុតបងអូខេណាយកឈុតណាតែទៅដល់កូនមកកត់ឲ្យតាមវិវៈមុនណាអូនតែណាយក10ដុល្លារតែលេខ10ដុល្លារមក115ចុះ10ពេចមើលទេហួរម៉ោងហើយចាំស្អែកអីអស់កលាំងលក់វិញមានលេខដល់ត្រង់អត់មានអូនតែលេខមកអូខេលឿនណាលឿនណាត្រៀមគេចង់អានត្រៀមម៉ាប់ម៉ាប់ម៉ាប់កម៉ាប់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 ដល់បាញ់ឲ្យវេលុយហ្នឹងណាយកទៅសាក់លេខខ្ញុំមកខ្ញុំនិយាយមែនលេខខ្ញុំតែណាខ្លះក៏ស្លោដែរលេខយកល្អហ្មងនិយាយមែនថាប្រាប់មាននេះអូនយក10ដុល្លារតែលេខមកអូនចូលព្រឹកមិញបងខ្ញុំវេលុយឲ្យតែលេខមកដល់ដុល្លារបានមកខ្លងឆៃឆៃម៉ាស់មួយយក10តែលេខមក11 15ចុះសក់10ណាយកមួយសាក់សិនតែលេខមកThank you.
មកអូនប្រចាំទីទៀតបងប្រមូលសិនលេត្រង់ឥឡូវតាន់នេះហាសបាន12ខ្លងបងហាសបាន12ខ្លងណាតែលេខមកយើទៅគឺធានាថាប្រើទៅខប់ហ្មងយីមែនឡាសរាមមកនៅមើលសារនៅមកទៅបងយកចាក់អើយកអាមកកូនចាក់ចូលក្នុងនោះហើយយកចោះមកទាំងអស់មកសាយ13ថែ6ខ្លងអូនត្រឡេកមកស្នើបងត្រំតៃរូបភាពស្នើបងត្រំតៃរូបភាពអូខេលេត្រុងខ្ញុំប្រមូលសិនឲ្យណាឥឡូវអ្នកណាគេចង់ទិញលេត្រុងណាមួយអឺហាក់ស្អាតចិត្តចាកូនអូនកូនយូសុភ័ក្រអូខេនេះណាមកប្រអប់50ដុល្លារតែមួយថែមួយឲ្យប្រមូលសិនតោះមកប្រអប់50តែមួយថែមួយចាមកប្រអប់50តែមកប្រអប់ថែមកប្រអប់ប៉ុន្តែសម្រាប់បងប្អូនណាទ្រលេខបាន5អ្នកមុនគេខ្ញុំចោះសន្តិសារ5តែមួយថែមួយឯងលៀបទនីឡើងលៀបអស់2ឡើងបាន2ដល់5លេខអត់ទៅតោះអូខេ50ដុល្លារតែមួយថែមួយអានេះបងខ្ញុំលៀបខ្លួនឯងផ្ទាល់នេះខ្ញុំហែកហីចាតែអានេះមកប្រអប់នេះអញ្ចឹងចាសទនីលៀបទៅគឺជួយធ្វើដំទូងយើងមូលក្លំឡើងណែនល្អហើយអ្នកដែលគាត់មានបញ្ហាចុកដោះក្រិនចុកដោះខ្មៅលៀបទៅគឺចុកដោះគាត់កាជុំស្អាតទៀតចុះអ្នកដែលគាត់ចុកមកត្រឡេកសាប់ណា150ទៅ1ថែ1ប៉ុន្តែសម្រាប់អ្នកដែលគាត់ថាអុយបងខ្ញុំចង់ទិញខ្ញុំត្រឡេកមុនគេបានអីឥឡូវត្រឡេកមុនគេចុះសល់35ទៅ1ថែ1តោះ50ទៅ1ថែ1ត្រឡេកបានមុនគេចុះសល់35ទៅ1ថែ1ចុះ35បាន2ប្រអប់ទនីក៏អូនណាអូនឃើញទេអត់ទេអូខេចាំយកអីវ៉ាន់មួយថ្ងៃហើយអត់ឃើញយកឲ្យផងអូនណានិយាយទៅលេខ្លួនលេមុខចាកាល្អខប់ហ្មងអរគុណអូនអរគុណច្រើនតោះ150ដុល្លារចុះសល់135ទៅ1ថែ1ណាណា25 89 227ផ្លូវ2004អត់មានណាគេយកទៅឲ្យអ្នកណាគេណោះគេតាក់តងទៅអូនឯងអត់គេតាក់តងទៅអត់ឥឡូវនេះគេតាក់តងទៅឯងអត់សុកអានអាចុះ50ហ្នឹងមិនអឺ55ហ្នឹងមិនឥឡូវយកអាហ្នឹងយកថងមួយទៀតមកដាក់ឥឡូវយ៉ាស្មៃតែលេខមកអូនផ្លូវ2004តែលេខមកចាំចាក់ឲ្យយ៉ាស្មៃមកតែលេខមកអូនចៃបងគេយកឲ្យឲ្យថតមួយមកសុំលេខសាថ្មីណាយ៉ាស្មៃនៅផ្លូវ2009គាត់ថាមានតែគេដឹកឲ្យគាត់ទេឥឡូវយ៉ាស្មៃតែលេខមកអ្នកណាយកលេខត្រង់តែលេខសុខ3535មកលេខទ្រូ3535តែលេខអូខេគាត់ថាហៀងមកមុនគេល្អលេខទ្រូនេះមែនលើលក់អស់ហើយអឺ
្រុងមួយថែមមួយគេខ្ញុំយកចុះ50វិញបងមេរុកនោះតែលេខមកអូនឥឡូវយ៉ាស្មៃតែលេខមកអូនតែលេខតែបងឲ្យវេលុយទៅហើយបងដែរឲ្យវេលុយហ៎អូនបងដែរឲ្យវេលុយហ៎យាយមែនអូនចង់ឲ្យឯងចាញ់បងចោលបាត់ហើយអូនយ៉ាស្មៃចាញ់បងចោលបើឯងថាវេលុយលើ2004មកដែរវេលុយអូននេះបានទៅដល់បានឲ្យលុយតាមនិយាយទៅអ្នកដឹងជូនណាចឹងបានជាអូនឯងចាញ់បងចោលចឹងបងឲ្យបានដល់ឯងហ៎ចាបងបងអត់ឲ្យអ្នកពេញវេលុយទេសូមបញ្ជាក់ខ្ញុំមកដល់អ្នកពេញវេលុយទេខ្ញុំឲ្យតអ្នកខែត្រូវវេលុយហើយថតប្រដាស់ចូលពេកណាអូនឯងអូនឯងថាវេលុយហើយគឺចោលអញ្ចឹងអូនអញ្ចឹងបងអត់ទូខុសត្រូវទេចាអូនស្មានតអូនអត់ទាន់បានអីវ៉ាន់ចាអីវ៉ាន់អ្នកនៅពេញគឺអីវ៉ាន់ទៅដល់បានត្រូវឲ្យលុយចាអត់មានមកវេលុយមុនអញ្ចឹងឯងអូនចង់ឲ្យឯងចាញ់បោកចោលឯងអូនណាចាញ់បោកចោលបើចង់បានអីវ៉ាន់ទៀតឲ្យលុយបងថែមឲ្យលុយបងហាអឺឈុតនឹងខែផ្សេងទៀតអូខេចាច់បោកចោលខ្លួនឯងអូនចាបងបោកដែរឲ្យអ្នកណាគេអ្នកនឹងពេញគឺបងហាមដាច់ខាតឲ្យវេលុយឯងបើអ្នកវេលុយហ្នឹងគឺសិនអ្នកល្ងងឯងចាព្រោះគាត់អត់ដឹងថាអ្នកលក់នឹងពេញទេតាអ្នកលក់នឹងពេញទេអ្នកលក់នឹងពេញតាអ្នកលក់មានណាអ្នកលក់មាននៅស្រុកគេណាអ្នកលក់នឹងពេញតាចាអញ្ចឹងអូនចាច់បោកចោលឯងអូនបោកដែរឲ្យវេលុយឯងឡាគេអូនចូលសាយសបាន3ថែម6អូនឥឡូវបងបិទទេ